អ្នកអង្គម្ចាស់ស្ត្រីតូចនរោដមចេនណាច្រៀងបទដួងច័ន្ទសំឡេងយ៉ាងស្រទន់សមនឹងកាយវិការមួយរយៈពេលនេះដែរឃើញថាតារាវ័យក្មេងដែលជាប់ខ្សែស្រឡាយយឺតព្រៃជីវងអ្នកអង្គម្ចាស់ស្ត្រីតូចនរោដមចេនណាកំពុងតែទទួលបានការចាប់អារម្មណ៍ខ្លាំងពីបណ្ដាអ្នកគាំទ្រជាច្រើនតាមរយៈមុខមាត់ដ៏ស្រស់ស្អាតបូករួមសមនឹងសមត្ថភាពដ៏ល្អរបស់ទ្រង់ជាស្ដែងការពិពេលថ្មីៗនេះត្រង់ក៏បានធ្វើការបញ្ចេញនៅវីដេអូចម្រៀងមួយបទដែលមានចំណងជើងថាដួងច័ន្ទដែលធ្វើឲ្យអ្នកបណ្ដាអ្នកស្ដាប់និងអ្នកទស្សនាវីដេអូស្លងអារម្មណ៍ទៅតាមជាមួយនឹងសំឡេងដ៏ពីរោះយ៉ាងស្រទន់របស់ត្រង់ក្នុងចម្រៀងបែបនេះទន្ទឹមនឹងនេះផងដែរព្រះអង្គម្ចាស់ស្ត្រីតូចក៏បានបង្ហាញជាមួយនឹងកាយវិការយ៉ាងស្រទន់ទៅតាមនឹងបទចម្រៀងបូកនឹងទឹកមុខយ៉ាងស័ក្តិសមទៅនឹងបទចម្រៀងនេះតែម្ដងតាមរយៈការវិការសមត្ថភាពការច្រៀងនៅក្នុងបទចម្រៀងនេះតារាវ័យក្មេងអ្នកអង្គម្ចាស់ត្រីតូចនរោដមចេនណាក៏ត្រូវបានបណ្ដាអ្នកគាំទ្ររបស់ត្រង់ពេញចិត្តនឹងសរសើរគ្រប់គ្នាជាមួយនឹងសមត្ថភាពដ៏ល្អមិនចាញ់មនុស្សធំនោះទេលើពីនេះទៅទៀតនោះក៏មានវីដេអូនេះចេញមិនបានប្រមាណថ្ងៃផងតែមានអ្នកចូលទស្សនាសែរាប់ម៉ឺនដងឯណោះ